เรียบสู่บ่าวๆทั้งอ้ายគ្នាថ្ងៃនេះគឺថាមកធ្វើស្មៅចកាតិចអានេះវាលក្ខណៈមិនចកាទេវាកាត់ព្រៃហើយបងប្អូនគឺញ៉េហើយខ្ញុំធ្វើបានមកកណាត់ទូចដែរហើយដោយសារតែមិនសូវបានធ្វើមើលកូនផងមេឃភ្លៀងផងឥឡូវយើងមកចូលកាត់ព្រៃកន្លែងនេះទាំងអស់គ្នា Cho mùi con con rồi bác nhầm tật bùi tật bùi Chào đi vô ơi. Xin chào.
Huh?